ឋានបុរាណអាយុចូល1000ឆ្នាំត្រូវបានពលរដ្ឋរើបានរួចប្រគល់ឲ្យសមាជិកដើម្បីយកមករក្សាទុកបងប្អូនជាទីគោរពរាប់អានព្រះឋានបុរាណរបស់អតីតព្រះមហាក្សត្រនៅក្នុងសម័យអង្គណាដែលយើងមិនទាន់អាចបញ្ជាក់បាននៅឡើយទេស្ថិតនៅក្នុងស្ថានភាពសិក្សាចំពោះប្រជាពលរដ្ឋដែលបានរើបានព្រះឋាននេះពីក្នុងដីដែលគាត់បានធ្វើស្រែនិងអាយុកាលមិនធម្មតាហើយរចនាបថរបស់ខ្មែរថែមទៀតផងព្រះឋានមួយនេះគឺបានពលរដ្ឋរើបាននៅទឹកដីនៃខេត្តព្រះវិហារពាក់ព័ន្ធជាមួយនឹងព្រះឋានរាជដែលជាអតីតរបស់ព្រះមហាក្សត្រដែលប្រើប្រាស់នៅក្នុងសម័យផ្សេងៗគ្នានោះពិតជាបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងហើយព្រះឋាននេះមានទម្ងន់រហូតដល់ជាង2គីឡូក្រាមព្រះឋានមួយនេះគឺកប់នៅក្នុងដីយ៉ាងយូរឆ្នាំប៉ុន្តែมันមានច្រេះចាប់ឬក៏មានខ្ញាស៊ីនោះទេជាពិសេសនោះគឺនៅស្រស់ស្អាតចេះតែម្ដងដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះព្រះឋាននេះត្រូវបានសមត្ថកិច្ចនឹងស្នើយកពីពលរដ្ឋដើម្បីយកទៅរក្សាទុកនិងដាក់នៅក្នុងសារមន្ទីរជាពិសេសទុកសិក្សានិងសម្រាប់ក្មេងចំនួនក្រោយឲ្យបានជ្រាបអំពីអត្តន័យឬក៏នៅក្នុងព្រះខ័ណ្ឌនេះថាជារបស់ស្ដេចអង្គណាដែលប្រើប្រាស់ចំពោះព្រះខ័ណ្ឌនេះពីព្រោះថាព្រះខ័ណ្ឌនេះប្រហែលជាព្រះខ័ណ្ឌរបស់អតីតព្រះមហាក្សត្រហើយមើលទៅដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជួរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតព្រះខ័នរាជបុរាណដែលបានកសាងនៅពាក់កណ្ដាលសតវត្សទី10ចន្លោះគ្រិស្តសករាជ928និង941នឹងត្រូវបានប្រជាពលរដ្ឋជួដីរើបាននឹងរួចយកទៅប្រគល់ជូនសមត្ថកិច្ចដើម្បីរក្សាទុកបើយងទៅតាមសមត្ថកិច្ចបានឲ្យដឹងថាបន្ទាប់ពីទទួលបានព័ត៌មានដែលបង្ហោះលើគេហទំព័រ Facebook អំពីព្រះខ័នធាញមួយដើមដែលត្រូវបានកម្លាំងជំនាញការិយាល័យនគរបាលពីបេតិកភណ្ឌនៃស្នងការដ្ឋាននគរបាលខេត្តព្រះវិហារសហការជាមួយនឹងព្រះខ័ននិងក៏ដូចជាសហការជាមួយនឹងកម្លាំងអធិការដ្ឋាននិងនៅស្រុកត្បែងមានជ័យនិងក៏ដូចជាកម្លាំងអធិការដ្ឋាននគរបាលស្រុកវៀងនិងបានចុះស្រាវជ្រាវរកមើលម្ចាស់គណនី Facebook រហូតដល់ថ្ងៃទី9ខែមិថុនាឆ្នាំ2023នេះសមត្ថកិច្ចក៏បានរកឃើញនឹងម្ចាស់ដើមដែលរក្សាទុកនៅវត្ថុបុរាណនោះដែលនៅផ្ទះរបស់ឈ្មោះហេងភិនភេទប្រុសអាយុ42ឆ្នាំមុខរបរកសិកររស់នៅក្នុងភូមិកក់ពូននិងឃុំរក្សាស្រុករវៀងនៃខេត្តព្រះវិហារម្ចាស់ដើមដែលរក្សាទុកវត្ថុបុរាណនេះបានយកមកប្រគល់ឲ្យសមត្ថកិច្ចនៅប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំដើម្បីយកមករក្សាទុកនៅមន្ទីរវប្បធម៌និងវិចិត្រសិល្បៈនៃខេត្តព្រះវិហារជាបណ្ដោះអាសន្នរងចាំការគោរពនឹងតាមគោលការណ៍និងសូមជម្រាបផងដែរថាព្រះខ័នរាជបុរាណនេះមានប្រវែងចំនួន86សង់ទីម៉ែត្រនៅក្នុងនោះផ្ទៃព្រះខ័នគឺមានប្រវែង60សង់ទីម៉ែត្រទទឹងព្រះខ័នគឺមានប្រវែង6សង់ទីម៉ែត្រដងព្រះខ័នមានប្រវែង26សង់ទីម៉ែត្រនិងមានទម្ងន់2.6គីឡូក្រាមនឹងត្រូវបានរកឃើញកាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2023ដែលត្រូវបានពលរដ្ឋដែលរស់នៅក្នុងខេត្តព្រះវិហារបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមអំពីការរើបាននៃព្រះខ័នមួយដើមនេះហើយព្រះខ័ននេះគឺបើយោងទៅតាមការបញ្ជាក់កំពុងស្ថិតនៅក្នុងស្ថានភាពនៃការសិក្សាដើម្បីរកឲ្យឃើញនៃ
អាយុកាលក៏ដូចជារបស់ព្រះមហាក្សត្រអង្គណាដែលរក្សាប្រកាន់នេះរហូតមកទល់នឹងពេលបច្ចុប្បន្នមិនទាន់អាចកំណត់បាននៅឡើយទេដូច្នេះយើងមានតែរង់ចាំមើលទាំងអស់គ្នាតែប៉ុណ្ណោះចំពោះអត្តន័យនៅក្នុងប្រវត្តិនិងដ៏យូរលង់របស់ប្រកាន់មួយដើមនេះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា